លោកយៈនឹងឲ្យសម្រេចលោកុត្តរៈហ្នឹងអាហ្នឹងត្រង់ដែលថាសតិប្បដ្ឋានលោកយៈហ្នឹងអាហ្នឹងហាមឃាត់តណ្ហាហ្នឹងអាហ្នឹងមិនតន់ជានិព្វានទេគឺណាអាហ្នឹងគឺត្រឹមតែជាតតង្គនិព្វានទេមិនមែនតន់ជានិរោធសច្ចទេតាល់តែសោតាបត្តមៈកើតឡើងសក្កាគេមណាគេមអរហត្តមៈហ្នឹងគឺសមុឆេតបហានៈការមិនកើតឡើងហ្នឹងគឺនិរោធសច្ចគឺណាគឺមិនកើតជារៀងរហូតណាហ្នឹងហើយអាហ្នឹងដែលអមោសធម្មញ្ញនៃពៀនញ្ញហ្នឹងវាអត់មានការផ្លាស់ប្ដូរប្រែប្រួលទេហ្នឹងតណ្ហៈខយោហ្នឹងឯងគឺព្រះនិព្វានកិច្ចប្រណិប័តទេពឋានបាសនាហ្នឹងប្រទៅដើម្បីលះទិដ្ឋិលះតណ្ហាហ្នឹងឯងបានឈ្មោះថាទៅនិព្វានហ្នឹងយើងនិយាយពីក្នុងពុទ្ធសាសនាដំណើរផ្លូវយើងទៅនិព្វានហ្នឹងយើងក៏គិតពីរឿងដំណើរដើរទៅដល់កន្លែងណាកន្លែងណាអីអាហ្នឹងគ្រាន់តែជាវោហារសំដែងពីមគ្គជាផ្លូវវាត្រូវមានទិសដៅដែលត្រូវទៅដល់ហ្នឹងពោលទៅតាមហ្នឹងដោយឧបមាហ្នឹងឯងលើកអំពីដំណើរផ្លូវទៅដល់ដូចថាអមតៈបុរីចឹងទៅហ្នឹងឯងតម្ដៅទៅរកទិសដៅឬក៏នៅក្នុងឧបមាអំពីយានព្រះទីនាំងទាំង7ដែលបាទបសេនតិយានពីសាវថីទៅសាកេតអីចឹងអាហ្នឹងគឺប្រកាសអំពីវិសុទ្ធិ7ហ្នឹងឯងហើយចោះពីព្រះទីនាំងទី7ទៅឡើងកាន់ប្រាសាទហ្នឹងអាហ្នឹងគឺផលសមាបត្តិហើយព្រោះព្រះទីនាំងទី7ហ្នឹងជាឈ្មោះនៃមគ្គញ្ញាណហើយអញ្ចឹងគឺសោយសពក្នុងប្រាសាទហ្នឹងសោយកាយាហ្នឹងសោយព្រះបន្ទុំហ្នឹងអាហ្នឹងគឺព្រះនិព្វានជាអារម្មណ៍នៃផលសមាបត្តិណាដោយព្រៀបពីបាសីហើចេញពីដើមឈើដែលអត់ផ្លែហើយទៅទុំនឹងដើមឈើដែលមានផ្លែហើយបរិភោគផ្លែឈើនឹងផ្លែឈើនឹងជាឈ្មោះនៃព្រះនិព្វានអាបរិភោគផ្សាយផ្សោយណាឆ្ងាញ់ឆ្អែតនឹងគឺផលសមាបត្តិដែលមានព្រះនិព្វានជាអារម្មណ៍នឹងក្នុងន័យព្រៀបអញ្ចឹងណាហ្នឹងហើយអាដែលអើតក្បាលរួហើហ្នឹងអានឹងព្រៀបទៅនឹងកោតត្រភូហើយអាហើហ្នឹងជាមគ្គហើយទៅដល់ដើមឈើដែលមានផ្លែហ្នឹងគឺផលហ្នឹងហ្នឹងឯងតាំងពីហើទៅវាទៅរកផ្លែឈើហ្នឹងឯងនិយាយពីអារម្មណ៍គឺព្រះនិព្វានហ្នឹងណាដល់ផលទៅក៏ខ្សែផ្សោយហ្នឹងគឺក្នុងសេចក្តីដែលថាលើកឡើងក្នុងការសម្ដែងជាឧបមាហ្នឹងឯងតែដល់ទៅបរមត្ថមគ្គហ្នឹងសម្រាប់កិលេសអញ្ចឹងអាការមិនកើតឡើងនៅកិលេសហ្នឹងឯងជានិរោធអរិយសច្ចៈគឺការមិនកើតវត្តដាក់ហ្នឹងណាអញ្ចឹងវាអត់មានចាំបាច់ត្រូវការអីទេព្រោះបញ្ហាវាវត្តដាក់គឺរួចមកហើយយើងមិនទៅដោះអីកើតទេហ្នឹងឯងប៉ុន្តែអាតទៅទៀតនោះអាហ្នឹងទេដែលត្រូវដោះនោះអារួចមកហើយណាវាអត់មានយើងត្រូវទៅដោះអីកុំឲ្យវាមានទៅវិញនោះទេហ្នឹងឯងគឺក្នុងទុតិយៈពោធិសូត្រឧទានមានវគ្គទី1ពោធិវគ្គហ្នឹងមានពោធិសូត្រទី1ពោធិសូត្រទី2ពោធិសូត្រទី3ពោធិសូត្រទី2នេះដែលសម្ដែងពីគំនួតទុកក្នុងអនាគតព្រោះมันបានអប់រំនៅមគ្គ
គំនួទុកនឹងឯងមិនកើតឡើងព្រោះអប់រំនៅមគ្គនេះជានិរោធរិសច្ចៈណាលំសារព្រះអត្ថកថាដែលបញ្ជូលនៅក្នុងអវិជ្ជាយត្វេវៈអសេសវិរិយគេនិរោធាសង្ខារនិរោធោហ្នឹងហើយសង្ខារនិរោធាវិញ្ញាណនិរោធោនិរោធានិរោធោហ្នឹងគឺអនុបាទនិរោធហ្នឹងឯងអញ្ចឹងនៅក្នុងសេចក្តីដែលពុទ្ធបរិស័ទយើងបានមកសិក្សាត្រង់ដែលថាបញ្ហាមានតែមួយគឺណាដែលយើងត្រូវដោះស្រាយហ្នឹងគឺសេចក្តីទុក្ខហ្នឹងឯងយើងដឹងហើយថាទុក្ខវាជាផលបើវាមានសមុទ្ទយៈមានរាគៈទុស្សៈមោហៈហ្នឹងវាមានកិលេសហ្នឹងមានតណ្ហាហ្នឹងសមុទ្ទយៈសច្ចហ្នឹងឯត្រូវដោះស្រាយវាដូចជារោគវាមានតណ្ហាជាសមុទ្ឋានរបស់រោគហ្នឹងហ្នឹងឯងចឹងហើយក្នុងការដែលត្រូវព្យាបាលរោគហ្នឹងប៉ុន្តែត្រូវឲ្យដឹងថាអ្វីជាសមុទ្ឋានហើយកំចាត់បង់សមុទ្ឋានហ្នឹងរោគហ្នឹងក៏បានជាសះស្បើយដែរយ៉ាងណាមិញរោគគឺបញ្ញខណ្ឌហ្នឹងប៉ុន្តែវាត្រូវមានតណ្ហាមានកិលេសដែលជាសមុទ្ឋានហ្នឹងអញ្ចឹងការប្រណិប័តនៅក្នុងស្ថាបានវិបស្សនាហ្នឹងព្រឹត្តទៅដើម្បីកំចាត់បង់ទិដ្ឋិនឹងតណ្ហាហ្នឹងឯងអញ្ចឹងវត្តដាក់ទុកនឹងឯងត្រូវដាច់គេណាវត្តដោវិឆេតោនិរោធរិសច្ចៈអញ្ចឹងប្រអដីដែលយើងកំពុងប្រើប្រាស់នេះគឺជាធัวដែលគួរដល់ការកំណត់ដឹងហ្នឹងឯងបាទានខណ្ឌហ្នឹងត្រូវចោលអត់មានប្រកាយប្រកម្មជាខ្លួនយើងលើកឡើងដើម្បីប្រសើរក្រនបើដាក់អ្នកតន្ត្រីរឿងអីទេតែកាលណាយើងលើកឡើងនៅបញ្ញខណ្ឌដើម្បីប្រសើរដើម្បីក្រនបើដាក់អ្នកតន្ត្រីអាហ្នឹងគឺវងវែងបាត់ហើយយកភាពប្រសើរក្រនបើដោយសារឈ្នះអ្នកតន្ត្រីវាត្រូវគ្រប់គ្រងបាទានខណ្ឌហ្នឹងប្រកម្មថាជាខ្លួនយើងហ្នឹងដូច្នេះវាអត់មានរឿងអីដែលយើងត្រូវលើកតម្កើងអត្តភាពហ្នឹងបញ្ញខណ្ឌហ្នឹងដើម្បីថាឲ្យបានអីពីក្នុងលោកហ្នឹងដើម្បីយកឈ្នះគេប៉ណ្ណឹងប្រជែងមួយអ្នកដទៃរឿងអីទេជាឧបករណ៍ប្រើប្រាស់តែប៉ណ្ណឹងទេហើយត្រូវដាក់ចោះដោយរបស់ដែលយើងជួលគេមកត្រូវឲ្យគេវិញអញ្ចឹងណាចៃគេមកទៅសងគេវិញអញ្ចឹងណារបស់នេះគឺជួលគេមកខ្ចីគេមកមែនមែនអញ្ចឹងហ្នឹងហើយឬបើយើងចង់និយាយយ៉ាងទៀតថាចំណាប់ខ្មាំងរបស់យើងក៏បានដែរព្រោះវាធ្លាប់បោកយើងមកសង្សារវត្តហើយអត្តភាពហ្នឹងជាមួយនឹងអាឆន្ទរាគៈហ្នឹងវាធ្វើឲ្យត្រេកអរពេញចិត្តជាមួយរូបវេទនាសញ្ញាសង្ខារវិញ្ញាណហ្នឹងឯងដល់ទៅឥឡូវយើងបានដាប់ពធัวយើងមានសមថវិបស្សនាទៅចាប់វាបានចាប់អត្តភាពហ្នឹងហ្នឹងឯងអញ្ចឹងយើងប្រើប្រាស់អត្តភាពនឹងឯងទាំងដោយការមិនវង្វេងប្រកាន់ថាជាខ្លួនយើងអីទៅតាមឆន្ទរាគៈដែលបោកប្រាស់នឹងទៀតទេគឺយើងចាប់ជាចំណាប់ខ្មាំងនឹងចាប់កោសក់ហ្មងហ្នឹងឆ្លៀកត្បប់បងយីពូហ្នឹងហ្មងណាហ្នឹងឯងអាហ្នឹងខ្មាំងអាហ្នឹងចាប់ណាប់ខ្មាំងហ្នឹងហើយឲ្យធ្វើការឲ្យយើងគឺធ្វើទូបឲ្យយើងឆ្លងទៅត្រៃនេះអានឹងឯងអានឹងគឺការកំណត់ដឹងឧបាទានខណ្ឌនឹងគឺមិនអត់ប្រកម្មជាអាត្មាអញហ្មងណាចឹងអានឹងដោយសមថវិបស្សនា
អត់មានលើកចំកើងថាអញនឹងត្រូវប្រកែជាងគេត្រូវឈ្នះគេត្រូវមានអីត្រូវបានអីដោយសារខណ្ឌហ្នឹងគឺអត់ទេអានេះគឺឲ្យបាយឲ្យទឹកហ្នឹងគ្រាន់តែវាឲ្យរស់ឲ្យមានកម្លាំងរស់ហើយធ្វើទូកឲ្យយើងតែប៉ុណ្ណឹងទេណាអានឹងឯងគុណចាស់មើលយើងគិតមើលតាមរឿងដែលប្រៀបនឹងតើយើងត្រូវគ្រប់គ្រងអីបច្ចុប្បន្ននឹងដើម្បីថាឲ្យយើងនឹងយើងគិតតែម៉េចឥឡូវយើងគិតថាយើងខ្មាស់គេគាត់អានឹងយើងប្រកាន់អត្តភាពជាខ្លួនយើងយើងមកវត្តសពើមាសហ្នឹងអ្នកតីឃើញយើងមកអានឹងប្រកាន់ខ្លួនយើងមិនមែនទេអីគិតដើម្បីឲ្យយើងបានអីបានអីអីអីចឹងទៅណាវានៅក្នុងការប្រកាន់អត្តភាពនឹងឯងពីព្រោះកិច្ចដែលយើងត្រូវធ្វើគឺធ្វើទូកណានឹងឯងទូកក្នុងទីនេះគឺសិលសមាធិបញ្ញានឹងសម្រាប់មានសិលហើយគុណចាស់មានការអប់រំសមថៈនឹងហើយនឹងសម្រាប់ទៅដោយវិបស្សនាបស្សនានឹងឯងដែលកំណត់ដឹងឧបាទានខណ្ឌនឹងឯងដែលត្រូវដាក់ចុះនឹងឯងនឹងជាមួយគ្នានឹងកិច្ចប្រតិបត្តិនឹងគឺកំណត់ដឹងឧបាទានខណ្ឌនឹងដែលត្រូវលះបង់តែត្រូវដាក់ចោលព្រោះវាជាភារៈធ្ងន់និយាយមកដល់អារឿងធ្ងន់នឹងទៀតហ្នឹងមិនមែននិយាយពីរឿងរបស់ក្តៅហ្នឹងឯងគឺក្នុងលោកហ្នឹងយើងនិយាយដើម្បីឲ្យបានជាសាច់រឿងមកណាថាចេះដឹងសពគ្រប់ប៉ុន្តែអត់ដឹងភ្លើងក្តៅយើងថាមានណាមិនដឹងភ្លើងក្តៅប៉ុន្តែហេតុអីបានជាក្នុងពធនិយាយថាអត់ដឹងភ្លើងក្តៅហ្នឹងមកអំពីភ្លើងក្នុងទីនេះភ្លើងហ្នឹងវាមិនមែនមានអណ្ដាតចាប់ទៅវារលាអីទៅទេឬជារាគៈគីអីហ្នឹងវាអភិរមក្នុងការសែបសោយកាមគុណសบายរីករាយអីទៅអញ្ចឹងមិនមែនអភិរមក្នុងកម្មដ្ឋានអីណាហ្នឹងឯងរីករាយដោយចក្តីត្រេកអរសែបសោយទៅហ្នឹងឯងអាហ្នឹងឯងដែលអត់ស្គាល់ភ្លើងព្រោះភ្លើងហ្នឹងវាមានសភាពឲ្យចាប់អញ្ចឹងចាប់សុបចាប់ណែនទៅបានវាប្រកាសនៅអាការក្តៅផ្លូវចិត្តនឹងឡើងដោយការហួងហែងហ្នឹងឯងវាឆេះចេញទៅជាហួងហែងវាឆេះទៅជាការចំណែនវាឆេះចេញទៅជាអាការសោកសៅវាឆេះចេញទៅជាការឈ្លោះប្រកែកតោះតេងគ្នាអីអីចឹងទៅហ្នឹងឯងគឺភ្លើងហ្នឹងវាមានទៅដល់ជាតិជរាមរណៈភ្លើងហ្នឹងវាទៅដល់រាគៈទោសៈមោហៈដែលក្តៅហ្នឹងដោយសោកៈបរិទេវៈទុក្ខៈទោមនសៈឧបាយាសៈយើងពិចារណាតាមពុទ្ធដីកាតែកុំឲ្យថាចេះឮលោកគ្រូសំដែងធัวអីចឹងទៅថាជាធัวជាគណិតអីយើងក្រែងលោកថាវាអត់សុបណែនក្នុងការយើងពិចារណាយើងដឹងថាពុទ្ធសំដែងមកអញ្ចឹងវាសុបណែនទៅព្រោះព្រះអង្គសំដែងរបស់ក្តៅហ្នឹងក្នុងអាទិតតបរិយាយសោតហ្នឹងព្រះអង្គសំដែងថាក្តៅដោយសារអីភ្នែកជាចំណណ្ដាតកាយចិត្តរូបលិងចិត្តរូបតពៈធម្មារម្មណ៍ចក្ខុវិញ្ញាណសោតវិញ្ញាណខេនវិញ្ញាណជីវហាវិញ្ញាណកាយវិញ្ញាណណោវិញ្ញាណហ្នឹងគឺក្តៅដោយសារអីយើងមើលក្នុងបសោតហ្នឹងសរុបមកគឺក្តៅដោយសារភ្លើង11កង
ជាតិជារាមរណៈអានឹងតើវាក្តៅយ៉ាងម៉េចតែយើងចាប់ទៅនឹងវាក្តៅយ៉ាងម៉េចគឺវាក្តៅដោយសារជាតិជារាមរណៈហ្នឹងបានដីថាការចាប់ហ្នឹងវាឲ្យកើតកម្មនាំឲ្យមានជាតិជារាមរណៈហើយហ្នឹងវាអង្គម្ដាយមុនទៅប៉ុន្តែមិនតន់ស្លាប់ទៅមានជាតិជារាមរណៈអីទេវាមានក្តៅដោយរាគគិតោសៈគិមោហៈគិហ្នឹងហើយក្តៅដោយអាហ្នឹង6ណា3 2ដងហ្នឹងវានៅ5ទៀតសោកៈបរិទេវៈទុក្ខៈទោមនស្សៈឧបាយាសៈអាហ្នឹងលទ្ធផលដែលយើងចាប់ណាលទ្ធផលដែលយើងចាប់ហ្នឹងសោកៈហ្នឹងហ្នឹងឯងបរិទេវៈហ្នឹងណាទុក្ខៈទោមនស្សៈឧបាយាសៈហ្នឹងណាហើយយើងគិតទៅទៀមទីភាពតិចនឹងពីណាណាហ្នឹងវានៅតែចាប់ដដែលហ្នឹងមិនរួចផុតពីរលាកទេមានតែលេងតែប៉ុណ្្នឹងទេតើមានតែលេងទេប៉ុណ្្នឹងបើដឹងថាក្តៅគឺលេងតែប៉ុណ្្នឹងទេហើយរឿងហ្នឹងវាជារឿងដែលយើងត្រូវធ្វើដោយខ្លួនឯងមិនមែនជីវិតយើងតេតិនអ្នកតីចាំសុំច្បាប់អនុញ្ញាតសញ្ញាយល់ព្រមអីពីណាទេណានិយាយដោយបញ្ញត្តិជីវិតជារបស់យើងណាទៅធ្វើអីធ្វើឲ្យខ្លួនឯងបានត្រឹមត្រូវតាមពធហ្នឹងណាអ្នកតីទូលខុសត្រូវជីវិតអ្នកតីហ្នឹងនិយាយក្នុងបញ្ញត្តិណាយើងត្រូវដឹងជីវិតរបស់យើងណាមិនបដាយបដោយអីទៅតេតួងនឹងអ្នកតីតាមសូមអីបានអីពីអ្នកតីទេគឺត្រូវធ្វើដោយខ្លួនឯងពីព្រោះវាតេតួងនឹងរឿងយើងចាប់ទៅតើដែលវារលាហ្នឹងលេងទៅវាតិចភ្លាមភ្លាមហ្នឹងតែហ្មងចឹងគាត់ណាដោយការលេងហ្នឹងប៉ុន្តែដែលអាចលេងបានវាតលមានបញ្ញាអញ្ចឹងក្នុងការដែលយើងត្រូវប្រតិបត្តិទៅតាមស្នាមព្រះយគុលបាទហ្នឹងមិនរឿងយើងដើរអីទៅយ៉ាងម៉េចឬក៏ថាយើងគ្រាន់តែថាសូមដើរតាមព្រះអង្គអីយ៉ាងម៉េចទេបើអត់សិលសមាធិបញ្ញាទេដើរតាមស្នាមព្រះយគុលបាទយ៉ាងម៉េចទៅវាទៅវាតលមានធัวហ្នឹងថាយើងសូមដើរហ្នឹងគឺបានន័យថាយើងសូមប្រព្រឹត្តបរិបត្តិឲ្យមានសិលសមាធិបញ្ញាតលមានធัวហ្នឹងបានឈ្មោះថាយើងដើរតាមស្នាមព្រះយុគលៈបាទបាទទាំងគូរបស់ព្រះអង្គហ្នឹងមិនមែនគ្រាន់តែថាទេណាកុំឲ្យគ្រាន់តែថាកណាពីរោះអីណាណាកណាត្រូវមានធัวហ្នឹងបានទៅជាការដើរចឹងកណាហ្នឹងឯងបានទៅជាការដាក់ចុះបានទៅជាការលេងរបស់ទេញវាតឹងហើយទេញធ្វើអីបើវាតឹងលេងទៅវាធូរវាជាប់ត្រឹមធូរហ្នឹងវាជាប់ត្រឹមលេងហ្នឹងជីវិតជាក់ស្ដែងក្នុងបច្ចុប្បន្នដាក់ចុះត្រូវទៅស្រាលក្នុងបច្ចុប្បន្នហ្នឹងមិនចាប់មិនរលាគឺណាមិនទេញលេងទៅលួស្អែកនឹងងួរហ្នឹងទៅវាត្រូវអស់តឹងហើយគឺណាហ្នឹងហើយអញ្ចឹងបានមកបញ្ជាក់ត្រង់ដល់ជីវិតជារបស់យើងទៅយើងមិនគ្រប់គ្រងដោយខ្លួនឯងឲ្យបានល្អយើងគិតថាម៉េចហើយយើងបកលជីវិតនឹងឲ្យកិលេសឬយ៉ាងម៉េចមើលយើងតេតួងទៅនឹងអ្នកតេទៀមទាចង់បានយានីចង់បានយានោឲ្យអ្នកតេធ្វើឲ្យអីហ្នឹងគឺបានអីថាយើងអត់គ្រប់គ្រងជីវិតរបស់យើងបានទេហ្នឹងហ៎នឹងឯងត្រូវចាត់ចែងរៀបចំដោយខ្លួនឯងភ្លាមភ្លាមគឺណាត្រូវឲ្យច្បាស់លាស់ទៅជីវិតជារបស់យើងគឺណា
ហ្នឹងហើយបានស្ដាប់ឲ្យបានណាជីវិតជារបស់យើងនឹងនិយាយក្នុងរឿងបញ្ញត្តិគឺបានអីតែមិនមែនអ្នកដតីហ្នឹងហើយមែននិយាយនៅក្នុងរឿងដែលថាសពេធម្មាអនត្តាអាហ្នឹងគឺអ្វីអ្វីវាមានបច្ច័យឲ្យកើតឡើងវាជាបរមត្តអានឹងក៏គោលការណ៍នៅក្នុងដែលថាជីវិតជារបស់យើងដែលយើងត្រូវសិក្សាត្រូវកំណត់ដឹងនៅក្នុងការដែលយើងត្រូវរក្សាជីវិតនឹងឯងឲ្យជាការរក្សាដ៏ល្អហ្នឹងគឺគ្រប់គ្រងចិត្តហ្នឹងអានឹងវាត្រូវប្រព្រឹត្តទៅដោយសិលដោយសមាធិដោយបញ្ញានឹងឯងអានឹងវាចេញទៅជាវិធីការប្រតិបត្តិដើម្បីគ្រប់គ្រងជីវិតរបស់ខ្លួនហ្នឹងឲ្យរួចផុតចាកទុកហ្នឹងឯងតែយើងស្ដាប់កុំឲ្យវាច្រឡំគ្នាហើយត្រូវយកខ្លឹមសារឲ្យបានសំខាន់ណាត្រង់ដែលថាជីវិតជារបស់យើងនេះណាទីអានឹងសំខាន់ណាណាហ្នឹងហើយនៅក្នុងនេះដែលថាត្រូវតែគ្រប់គ្រងជីវិតខ្លួនឯងដោយខ្លួនឯងឲ្យបានមើងម៉ាត់ណាឲ្យមាំតមជីវិតជារបស់យើងណាមិនអ្នកអតីតទេមិនរបស់អ្នកអតីតទេហ្នឹងហើយហើយក៏ដូចព្រះអង្គតែងថាសព្វពេញបរវសੰងទុក្ខੰអ្វីៗដែលវានៅក្នុងអំណាចអ្នករតីវាជាទុកអាហ្នឹងឃើញណាវានៅក្នុងអំណាចអ្នករតីវាដូចជាអំណាចនៃកិលេសអញ្ចឹងហ្នឹងឯងដូច្នេះនៅក្នុងសេចក្តីដែលថាជីវិតជារបស់យើងនោះតែយើងត្រូវគ្រប់គ្រងខ្លួនឯងហ្នឹងយើងនឹងជាស្អីគឺសតិសម្បជញ្ញៈហ្នឹងឯងដែលប្រព្រឹត្តទៅជាសាតកៈសម្បជញ្ញៈដើម្បីបានសម្រាប់ជាប្រយោជន៍នឹងឯងហើយរហូតមកដល់អសម្មោហៈសម្បជញ្ញៈនឹងឯងប៉ុណ្ណាប្រតិទៅដោយការមិនវង្វេងអានឹងដែលយើងត្រូវគ្រប់គ្រងជីវិតខ្លួនយើងណាហើយដូចផ្ទះយើងអញ្ចឹងអានឹងយើងនិយាយអញ្ចឹងមានខុសអីផ្ទះរបស់យើងរថយន្តរបស់យើងម្លៀកពាក់របស់យើងយើងត្រូវតែនិយាយអញ្ចឹងសំបីតែប្រគុណកតក៏របស់ព្រះអង្គដែរអានឹងឲ្យច្បាស់អំពីរឿងបញ្ញត្តិនឹងណាគុណប្រកបរបស់ព្រះអង្គហ៊ានទៅដុតបាបណានៃបាបខ្លាំងទៀតបាបរបស់ព្រះអង្គហ៊ានទៅលួចយកមើលហ្នឹងឯងស្អីស្អីដែលជារបស់ព្រះអង្គព្រះអង្គអត់មានហួងហែងឲ្យឃើញហ៎អត់មានហួងហែងដោយអំណាចតណ្ហាទេប៉ុន្តែណាណាថ្វាយចំពោះព្រះអង្គហើយព្រះអង្គទទួលហើយជារបស់ព្រះអង្គហើយហ៊ានទៅបទុះហ៊ានទៅដុតបំផ្លាញអីមើលព្រះវរកាយព្រះអង្គត្រង់តែមានបំណងដើម្បីធ្វើឃាតហើយគ្រាន់តែធ្វើឲ្យពងព្រះលោហិតបន្តិចតែប៉ុណ្ណឹងទោសអនន្តរីកម្មទៅណាហ្នឹងឯងអញ្ចឹងគឺនិយាយពីរឿងដែលថាអ្វីអ្វីជារបស់ព្រះពុទ្ធអង្គជារបស់ព្រះអរហន្តហ្នឹងឲ្យបានថាហ្នឹងជាបញ្ញត្តិអញ្ចឹងហើយដល់យើងនិយាយថាជីវិតជារបស់យើងហ្នឹងគឺនិយាយស្ដាប់គ្នាបានឲ្យស្រួលអញ្ចឹងទៅវាដូចផ្ទះរបស់យើងអញ្ចឹងជីវិតជារបស់យើងហើយនិយាយហ្នឹងនិយាយក្នុងន័យអីនិយាយឲ្យយើងគ្រប់គ្រងមើលថែឲ្យមែនតេណាហ្នឹងឯងជីវិតជារបស់យើងណាហ្នឹងអាហ្នឹងគឺក្នុងន័យដែលព្រះអង្គសម្ដែងអត្តានញ្ញេតយ៉ាងជាញាររកខៃយនាងសរកតាំងបើដឹងថាខ្លួនឯងជាទីស្រឡាញ់នៃខ្លួនឯងក៏បីរក្សាខ្លួននឹងឲ្យជាការរក្សាដល់ល្អឲ្យវាមានភាពជាឥសរៈឡើងថាសពាំងឥសរិយ៉ាងសុខាំងភាពជាឥសរៈណាអាហ្នឹងឯងតែ
ភាពជាអិសរៈទាំងពួងហ្នឹងអិសរៈលើលោភៈទុសៈមោហៈហ្នឹងអិសរៈលើសេចក្តីទុក្ខហ្នឹងជាបរមសពព្រះអង្គប្រកាសភាពជាអិសរៈហ្នឹងតាំងពីកុសលធម៌គ្រប់លំដាប់ថ្នាក់រហូតទៅដល់ព្រះនិព្វានហ្នឹងក្នុងគម្ពីរឧទានណាហ្នឹងឯងហើយអារឿងដែលថាសព្វពេញបរៈវៈសੰងទុក្ខំហ្នឹងតាំងពីរឿងនៅក្នុងអំណាចអ្នកដតីមែនមែនអញ្ចឹងទៅដូចជារឿងរ៉ាវបាសិកាវិសាខាហ្នឹងវាមានរឿងរបស់របរអីអីហ្នឹងនៅក្នុងអំណាចនៃរាជបរោះដែលខាត់របស់របរអីហ្នឹងដឹងជាបញ្ហាអីហើយក៏វានៅក្នុងអំណាចនៃព្រះរាជាអញ្ចឹងក៏ត្រូវទៅដោះស្រាយជាមួយនឹងព្រះរាជាក៏អត់បានជួបទៅក៏ចូលកលព្រះអង្គអញ្ចឹងព្រះអង្គយករឿងហ្នឹងយករឿងហ្នឹងមកជារឿងធំតលំតលែងទូទៅព្រះអង្គប្រកាសថាសព្វពេញបរៈវៈសੰងទុក្ខំហ្នឹងហើយប្រយោជន៍ដែលវាជាប់នៅក្នុងអំណាចអ្នកដតីគឺជាទុក្ខអញ្ចឹងបានមកនិយាយថាជីវិតជារបស់យើងណាហ្នឹងឯងគឺយើងត្រូវគ្រប់គ្រងឲ្យបានល្អដោយខ្លួនឯងហ្នឹងឯងអ្វីក្តៅកុំចាប់អ្វីធ្ងន់ដាក់ចោះអ្វីដែលតឹងកុំទាញជីវិតជារបស់ខ្លួនឯងហ្នឹងឯង4មុខហ្នឹងឯងផ្សំគ្នាទៅមើលណាស់របស់ក្តៅកុំចាប់ធ្ងន់ដាក់ចោះតឹងកុំទាញជីវិតជារបស់យើងណាស់យន័យបានជីវិតជារបស់យើងហ្នឹងគឺយើងត្រូវគ្រប់គ្រងខ្លួនឯងត្រូវសម្រេចដោយខ្លួនឯងហើយអត់មានតែយើងត្រូវទៅទៀមទាសេចក្តីសុខអីពីអ្នករដីមិនបានអញ្ចឹងគឺយើងមិនធ្វើមិនបានទេអាហ្នឹងគឺត្រូវឲ្យយល់កន្លែងហ្នឹងអត់មានរឿងដែលយើងត្រូវបុគ្គលជីវិតចិត្តនឹងឲ្យកិលេសអីអីនៅគ្រប់គ្រងអីទៅទេអាហ្នឹងដែលវានៅក្នុងអំណាចអ្នករដីហ្នឹងវាទាំងដូចថាសំបីតែជំងឺរោគគេអីអីហ្នឹងអញ្ចឹងទៅក៏វាជាទុកអាហ្នឹងគ្រាន់តែវាជាការពិតផងជាឧទាហរណ៍ផងហ្នឹងឯងដូចរឿងរូបដែលវាមានជំងឺរោគគេវាមានជារៀបជាធិអីអីហ្នឹងហ្នឹងឯងវារូបរត់អញ្ចឹងហ្នឹងឯងព្រឹតទៅជាទុកអញ្ចឹងទៅហើយនិយាយមកដល់រឿងកិលេសទៀតរាគៈទុសៈមោហៈតិថិមានះសំណាញ់ចណែនអីអីទាំងអស់ហ្នឹងវាគ្រប់គ្រងចិត្តសន្តានហ្នឹងអញ្ចឹងទៅហ្នឹងឯងហើយវានៅក្នុងអំណាចនៃវត្តដាក់កងទុក12កងហ្នឹងអញ្ចឹងទៅអាហ្នឹងឯងដែលសព្វពេញបរៈវៈសੰងទុក្ខំដែលនៅក្នុងអំណាចអវ័យវ័យជាខាងក្រៅហ្នឹងឯងហើយនៅក្នុងពុទ្ធិកាដែលព្រះអង្គសម្ដែងវាត្រូវមានសព្វពេញអិសរិយំសុខំគេណាវាត្រូវឲ្យមានភាពជាអិសរៈហើយភាពជាអិសរៈហ្នឹងវាទៅតាមផ្លូវចិត្តហ្នឹងឯងមុនដំបូងគឺធ្វើឲ្យមានភាពជាអិសរៈលើរាគៈទុសៈមោហៈហ្នឹងដោយសិលសមាធិបញ្ញារួចទៅព្រះនិព្វានមានភាពជាអិសរៈលើកងទុកទាំងពួងគេណាអត់មានកងទុកអីដើម្បីទៅគ្រប់គ្រងត្រួតត្រាអីបានទេចំពោះព្រះនិព្វាននឹងឯងគឺមានភាពជាអិសរៈលើកងទុកទាំងពួងនឹងឯងនឹងដែលយើងឲ្យយល់ពីអំណាចអ្នកដតីអំណាចខាងក្រៅហើយនឹងភាពជាអិសរៈដែលមិននៅក្នុងអំណាចនឹងឯងចាំនៅក្នុងលោកនឹងនៅក្នុងអំណាចអ្នកដតីនឹងឯងយើងនិយាយមើលដូចទៅនៅបំរើគេអីចឹងទៅនឹងឯង
ចឹងវានៅក្នុងអំណាចម្ចាស់ផ្ទះហ่ะយើងនិយាយត្រឹមតែបំរើអ្នកផ្ទះក៏ចឹងនឹងឯងមិនយើងខ្ជិលបានទេគឺណាព្រោះការងារយើងត្រូវធ្វើមកពីយើងយល់លុយគាត់អញ្ចឹងត្រូវធ្វើនឹងឯងហើយមិនត្រូវធ្វេសប្រហែសទេធ្វើអីຫມត់ចត់នឹងឯងកុំឲ្យបាត់បង់បែកចានបែកឆ្នាំងធ្វើអីខូចនឹងអញ្ចឹងទៅក៏យើងត្រូវទទួលពាក្យស្ដីបន្ទោសតែដៀលឬក៏អាចនឹងពាក្យសម្ដីប្រមាថមើងងាយអីអីទៅអញ្ចឹងហើយវានៅក្នុងអំណាចអ្នករដ្ឋនឹងហ្នឹងវាជាទុកតាមនឹងអញ្ចឹងទៅអាហ្នឹងគឺឲ្យយើងយល់ពីរឿងដែលព្រះអង្គប្រកាសអំពីសេចក្តីទុកហ្នឹងអញ្ចឹងយើងរស់នៅសពថ្ងៃហ្នឹងវានៅក្នុងអំណាចអីអំណាចចាស់អំណាចឈឺណាជំងឺរោគគេអីសពគ្រប់មើលអាហ្នឹងវាជាទុកតាមហ្នឹងប៉ុន្តែភាពជាអិសរៈមានគឺព្រះនិព្វានហើយជាពិសេសត្រូវដោះស្រាយអំណាចនៃកិលេសពីព្រោះវត្តដាក់ដែលប្រព្រឹត្តទៅដែលមិនឲ្យបានសម្រេចព្រះនិព្វាននៅមានជាតិជារាមរណៈហ្នឹងគឺដោយអំណាចតណ្ហាហ្នឹងឯងអញ្ចឹងវាមានការគ្រប់គ្រងលើចិត្តសន្តានហ្នឹងត្រូវអប់រំសិលសមាធិបញ្ញា